ពិតជាកម្លាំងចិត្តដ៏ធំខ្លាំងមែនទែនសម្រាប់បវរកញ្ញាតំណាងឲ្យប្រទេសនីមួយៗតួយ៉ាងឥឡូវនេះគឺងាកមកគ្រប់ត្រជាមួយនឹងប្អូនស្រីសរ៉ាន់គឹមឡាំងទាំងអស់គ្នាបងប្អូនដោយសារឥឡូវគាត់កំពុងតែនៅកងប្រកួតហើយសរ៉ាន់គឹមឡានគឺជា Miss Earth Cambodia 2025ចាតំណាងឲ្យកម្ពុជាយើង ទៅប្រកួតនៅក្នុងកម្មវិធី Miss Earth នៅឯប្រទេសហ្វីលីពីនឆៃបេក្ខភាពដែលចូលរួមរហូតដល់82ប្រទេសនៅលើពិភពលោកចាបើយើងក៏លេចមកមើលរូបសម្រស់របស់សរ៉ាន់គឹមឡានរបស់យើងវិញមិនធម្មតាទេបងប្អូនគឺគាត់មានរូបរាងខ្ពស់ស្រឡះតែម្ដងចាខ្ពស់ជាងបវរកញ្ញាផ្សេងផ្សេងទៀតណាចាហើយសម្បុររបស់គាត់គឺសម្បុរស្អែមខ្មៅស្រស់គឺស្រស់ស្អាតខ្លាំងមែនទែនគឺបែបឡាទីនហ្មងណាខ្ពស់ស្រឡះហើយ look របស់គាត់ដែលគាត់ទៅបាន3ថ្ងៃហើយគឺសិតសឹងតែមើលទៅមានភាពទាក់ទាញខ្លាំងមែនទែននេះខ្ញុំស្រឡាញ់គាត់ខ្លាំងហ្មងអញ្ចឹងបងប្អូនកុំភ្លេចណាឥឡូវនេះកម្មវិធី Miss Earth កំពុងតែដំណើរការហើយបេក្ខភាពនៅតាមបណ្ដាប្រទេសផ្សេងផ្សេងៗក៏ជួបគ្នាអស់ហើយចាជាមួយនឹង activity ផ្សេងផ្សេងៗដែលកម្មវិធីបានរៀបចំនៅខាងហ្វីលីពីនណាណាកុំភ្លេចងាកមកគាំទ្រដោយសារឥឡូវនេះកម្មវិធីរបស់ Miss Earth ក៏បានអឺបង្ហោះឲ្យជាមួយនឹងអឺបេក្ខនារីដែលបានចូលរួមទាំងអស់ធ្វើការ vote អញ្ចឹងបងប្អូនអាចតាមដានជាមួយនឹង page ផ្លូវការរបស់ Miss Earth បានរបៀបនៃការ vote របស់គេមាន3ដំណាក់កាលមិនមិនបងប្អូនអាចទៅអានបានណាអញ្ចឹងឯងកុំភ្លេចគាំទ្របងប្អូនស្រីបន្តទៀតណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងកម្មវិធី Miss Earth នេះគឺថ្ងៃ final ថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2025អញ្ចឹងកុំភ្លេចចូលរួមគាំទ្រទាំងអស់គ្នាដើម្បីជាកម្លាំងចិត្តដល់បវរកញ្ញារបស់យើងចាអរគុណ។